នេះគឺជាការងារវេចខ្ចប់ឡតនិងរៀបចំឡតឲ្យស្អាតហើយការងារនេះគឺជាការងារដែលស្រាលស្រាលមែនទែនហើយទទួលបានប្រាក់កម្រៃច្រើនមែនទែនអញ្ចឹងសម្រាប់ការងារដែរលោកអ្នកទទួលបានរហូតដល់280ដុល្លារក្នុងមួយខែបាទឥឡូវនេះមកស្ដាប់ទាំងអស់គ្នាខ្ញុំនឹងប្រាប់ជូនបងប្អូនអរគ្នាការងារនេះគ្រាន់តែបងប្អូនរៀបចំឡតដែលម៉ាស៊ីនផលិតចូលមកដាក់ចូលក្នុងបាវបន្ទាប់មកបងប្អូនរៀបឲ្យស្អាតទៅរួចជាស្រេចសម្រាប់ការងារដែរគឺយើងធ្វើការពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងសម្រាកហើយម៉ោងធ្វើការវេនយប់គឺយើងចូលម៉ោង7ល្ងាចចេញម៉ោង7ព្រឹកសម្រាប់ប្រាក់ខែយើងមានប្រាក់ខែគោលគឺជូនបងប្អូនបានរហូតដល់240ដុល្លារប្រាក់លើកទឹកចិត្តបងប្អូនអាសាធ្វើការមានវិន័យត្រឹមត្រូវយើងជូនបានមួយខែ20ដុល្លារពីលើនឹងទៀតជាពិសេសប្រាក់សម្រាប់មួយយប់មួយយប់គឺក្រុមហ៊ុនជួយបងប្អូនបានរហូតដល់1ដុល្លារក្នុងមួយយប់អញ្ចឹងមួយខែអាចបាន26ដុល្លារដែរអញ្ចឹងសរុបចូលគ្នាបានរហូតដល់280ដុល្លារក្នុងមួយខែការងារនេះបងប្អូនឃើញហើយគឺស្រាលស្រាលមែនតើគ្រាន់តែយើងប្រមូលឡតដាក់ចូលក្នុងបាវហើយរៀបចំឲ្យស្អាតបាទអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចដាក់ពាក្យបានដែលឯកសារយោងសម្រាប់ក្រុមហ៊ុនមានដូចជាអត្តសញ្ញាណប័ណ្ណសភៅគ្រួសារនិងសំបុត្រកំណើតបញ្ញាប់ឡើងនៅសល់តែ5នាក់ទៀតគឺយើងគ្រប់ហើយណា5នាក់ទេផ្នែកវេនយប់គឺងាយមែនតើហើយតិចទៀតងាយស្រួលក្នុងការធ្វើការបាទអរគុណបាទអាចដាក់ពាក្យក្នុងពេលនេះបាន។